បាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងលើកយកសុភាសិតថ្មីមួយទៀតគឺការងារជាក្លាំងប្រាក់គេដឹងហើយថាការងារគឺជាប្រភពចំណូលប្រភពនៃប្រាក់កម្រៃសម្រាប់មនុស្សទាំងឡាយយើងអាចមានបានទៅបានដោយសារតែយើងមានការងារធ្វើការងារនោះគឺសម្រាប់ទៅលើការងារសុចរិតតាមទៅនោះឯងបាទឥឡូវខ្ញុំសូមធ្វើការពន្យល់ដូចតទៅអ្នកដែលជួលរកស៊ីមិនខំធ្វើការនោះប្រកាសជាជួបប្រទះតែភាពក្រីក្រជាក់ជាមិនខានចំណែកជនទាំងឡាយណាដែលខិតខំរកស៊ីបំពេញការងារយ៉ាងសស្រាក់សស្រាំនោះគេអាចនឹងរកចំណូលសម្រាប់ជីវភាពប្រចាំថ្ងៃបានហើយមានប្រាក់ចាយគ្រប់គ្រាន់ទៀតផងបើនិយាយទៅការងារគឺជាប្រភពនៃប្រាក់កម្រៃឬក៏ជាធនធានដ៏សំខាន់សម្រាប់មនុស្សជាតិទាំងឡាយបាទដូច្នេះបើសិនជាយើងគ្មានការងារទេដតេវាក៏ជាមើលងាយមើលថោកយើងជាមិនខានយ៉ាងហោចណាស់ក៏យើងមានការងារមួយប្រចាំជីវិតមួយផងដែរការងារដែលយើងត្រូវធ្វើនោះគឺជាការងារដែលសុចរិតត្រឹមត្រូវមិនឆោបោកឬក៏ឆក់ប្លន់ឬក៏ខុសច្បាប់នោះឡើយគឺយើងធ្វើតែការងារណាដែលត្រឹមត្រូវនិងល្អប៉ុណ្ណោះជារួមមកសុភាសិតនេះបានបណ្ដុះឲ្យមនុស្សគ្រប់គ្នាចេះស្រឡាញ់ការងារនិងមានភាពឧស្សាហ៍ព្យាយាមហើយលះបង់ភាពជើច្រអូសដើម្បីឈ្មោះនាំជីវិតឈ្មោះទៅរកភាពជោគជ័យបាទមុននឹងឈានដល់ការបញ្យល់សុភាសិតនេះគូក៏បីស្គាល់នៅពាក្យខ្វល់និងខ្វល់សិនបាទខ្វល់បានន័យថាយើងwork ឬក៏យើងរេទៅតាមចំណូលខ្យល់ឯខ្វល់បានន័យថាគិតទៅដល់ឬក៏រវីរវល់ជាមួយអញ្ចឹងតាមរយៈសុភាសិតនេះយើងអាចស្គាល់នៅនៃចំថាខ្យល់ពេលវាធ្វើដល់ចលនាម្ដងម្ដងវាតែងបបោកវាផ្សេងទៀតចំណែករលកវិញរមែងមានចលនាអត់ជុកឈរដូច្នេះមិនបាច់ទៅខ្វល់ឬក៏គិតពីវាឡើយក្នុងន័យនេះចង់ណែនាំថាក្នុងនាមជាមនុស្សត្រូវមានចំហច្បាស់លាស់ដោយខ្លួនឯងមិនមែនចេះតែងាកទៅតាមគេព្រមត្រជានោះឡើយហើយកុំទៅរវីរវល់នឹងមនុស្សមាត់ចាបមាត់ព្រាបឲ្យសោះយើងគួរតែបន្តធ្វើកិច្ចការដែលខ្លួនត្រូវធ្វើនោះតែម្ដងទៅទៅវាប្រសើរជាងបាទអញ្ចឹងអត់តែកិច្ចការណាយើងគិតថាមានប្រយោជន៍គិតថាមានសារៈសំខាន់ឬក៏ជាប្រយោជន៍រួមនោះយើងធ្វើចុះបច្ចុប្បន្នខុសទេហើយគុំទៅស្ដាប់អ្វីដែលជាចំណុចអវិជ្ជមានចំណុចមិនល្អសម្រាប់អ្នកដទៃនោះយើងមិនខ្វល់ទេហើយយើងគិតថាការងាររបស់យើងនឹងល្អព្យាយាមធ្វើចុះបាទសុភាសិតមួយលើកឡើងថាកុំគូមុនគិតតើទស្សនៈនេះបង្កប់នៅខ្លឹមសារនិងការអប់រំអ្វីខ្លះដើម្បីជ្រាបកាន់តែច្បាស់នោះសូមតាមដាននៃការបញ្ចូលរបស់ខ្ញុំបាទដូចតទៅតាមវិសុភិសិតនេះបុរាណលោកបានណែនាំឲ្យមនុស្សគ្រប់រូបមុននឹងសម្រេចចិត្តធ្វើអ្វីមួយគួរក៏បីមានការពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនមិនមែនចេះតែធ្វើទាំងប្រថុយប្រថាននិងទាំងទទឹងទឹកនោះឡើយព្រោះវាអាចនាំមកនៅបរាជ័យច្រើនជាងជោគជ័យឧទាហរណ៍វិស្វករដែលមានគម្រោងសាងសង់អគារផ្សេងផ្សេងគេតែងតែគូសប្លង់សិនការគូសប្លង់នេះគឺយើងគិតមានថាយើងប្រើកម្រិតគិតទុកមុនហើយបានយើងបញ្ចេញជារូបរាងឡើងអញ្ចឹងសរុបស្ដីមកសុភាសិតនេះយើងអាចនិយាយបានថាមុននឹងធ្វើអ្វីមួយត្រូវគិត
ឲ្យបានច្រើនដងគ្រប់ជ្រុងជ្រោយសិនសឹមសម្រាប់ចិត្តធ្វើបើមិនដូច្នោះទេវាប្រកាសជានាំឲ្យខូចការធំជាក់ជាមិនខានអញ្ចឹងមុននឹងធ្វើអ្វីមួយយើងត្រូវគិតនោះបើយើងគិតបានល្អត្រឹមត្រូវហើយកិច្ចការរបស់យើងប្រកាសជាជោគជ័យបាទហើយតកតងជាមួយនឹងការបញ្ចូលនេះដែរប្រសិនបើសិស្សានុសិស្សទាំងឡាយរួមទាំងអ្នកតាមដានទស្សនាតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចលើកឡើងជាសំណួរឬជា comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបចំពោះចម្ងល់ទាំងនោះបើសិនជាមានកន្លែងណាកុសឆ្គងឬក៏មានបញ្ហាឬក៏មានកន្លែងខ្វះខាតត្រង់ណានោះសូមជួយកែលម្អបន្ថែមផងបាទកុំទុំមុនស្រគាលបាទតើសុភាសិតនេះបង្កប់នៅគំនិតអប់រំយ៉ាងដូចម្ដេចខ្លះបាទនិយាយដូចហើយថាតាមធម្មជាតិផ្លែឈើរមែងស្រគាលមុនទុំកាលបើទុំមុនស្រគាលបែបនេះបុព្វបុរសខ្មែរចង់បានន័យថាក្នុងនាមជាស្ត្រីខ្មែរមិនត្រូវបាត់បង់ភាពបរិសុទ្ធឬព្រហ្មចារីយ៍មុនថ្ងៃរៀបមង្គលការនោះទេទោះនាំឲ្យខូចឬប៉ះពាល់ដល់ប្រពៃណីដ៏ផូរផង់របស់ជាតិខ្មែរជាឧទាហរណ៍ស្រាប់យើងអាចក្រឡេកទៅមើលស្នាដៃអក្សរសិល្ប៍រឿងទុំទាវដែលជាវណ្ណកម្មដ៏ល្បីល្បាញរបស់ព្រះភិក្ខុសោមបានលើកឡើងអំពីទង្វើរបស់នាងទាវដែលហ៊ានតាក់ទងជាមួយនឹងបុរសឬក៏ប្រុសឈ្មោលដោយពុំបានសួរចិត្តម្ដាយរហូតដល់ហ៊ានប្រគល់ខ្លួនប្រគល់ប្រាណទៅកាន់បុរសនោះដែលបុរសនោះគឺជាព្រះសង្ឃហើយហ៊ានសឹកដើម្បីនាងគឺទុំនេះឯងបាទជាងតាមរយៈសុភាសិតនេះលោកបានផ្ដាំថាកុំធ្វើឲ្យខ្លួនឯងបាត់បង់កិត្តិយសឬគេឈ្មោះដោយសារទាំងពួកបែបនេះអាសាយើងអាចមើលនឹងទាវជាកំពុងស្ដាច់ហើយចុងក្រោយគឺពុំបានទទួលលទ្ធផលអ្វីល្អឡើយបាទបាទយើងបានជួបគ្នាម្ដងទៀតហើយគឺក្តៅថ្ងៃមិនស្មើក្តៅចិត្តយើងដឹងហើយថាបើក្តៅដោយសារពន្លឺថ្ងៃវាគង់តែបាត់ទៅវិញហើយវាគង់តែលិចទៅវិញប៉ុន្តែបើសិនមនុស្សម្នាក់មានចិត្តក្តៅក្រហាយហើយនោះវាមិនងាយនឹងបាត់ទៅវិញទេបាទខ្ញុំសូមធ្វើការបញ្ចូលបន្ថែមបន្តទៅថ្ងៃតែងតែបញ្ចេញពន្លឺក្តៅក៏គង់តែលិចទៅវិញនៅពេលល្ងាចតែបើមនុស្សយកភាពក្តៅក្រហាយមកដាក់ខ្លួនហើយគឺពុំមានភាពត្រជាក់ត្រជុំអ្វីឡើយថាមិនត្រូវអាចនឹងមានរយៈពេលយូរទៀតផងក្នុងន័យដដែលនេះសំដៅដល់ពពួកមនុស្សដែលមិនចេះដោះស្រាយបញ្ហាយកកំហឹងមកដាក់ខ្លួនជានិច្ចបាទអញ្ចឹងបុគ្គលទាំងឡាយណាដែលមានចិត្តឆេវឆាវក្តៅក្រហាយគឺมันអាចសម្រេចអ្វីបាននោះទេអញ្ចឹងដើម្បីកុំឲ្យយើងមានចិត្តមួមងមងសៅនោះយើងគួរតែធ្វើខ្លួនធ្វើចិត្តឲ្យដឹងណោនិងមានការអត់ធ្មត់ហើយរៀនសូត្រឲ្យការតាំងចិត្តមិនមែនខឹងមួយឆាវហើយយកភាពក្តៅក្រហាយមកដាក់ខ្លួនទេនេះគឺជាខ្លឹមសារដែលគេអប់រំតាមរយៈសុភាសិតនេះបាទមុននឹងឈានទៅដល់ការបញ្ចូលនៃសេចក្តីរបស់សុភាសិត
ក្អែក1យីក្អែក10នោះជាបឋមយើងត្រូវស្គាល់ពាក្យថាក្អែកសិនបាទក្អែកជាបក្សីមួយយ៉ាងដែលមានរូបរាងសម្បល់ពណ៌ខ្មៅអាក្រក់មើលនិងមិនគួរឲ្យចង់ណែនដិតឡើយហើយសំឡេងវាទៀតសោតក៏មិនសូវពីរោះស្ដាប់ផងដែរបើយើងគិតអំពីន័យធៀបវិញក្អែកតំណាងឲ្យរឿងរ៉ាវនានាឬក៏រឿងមិនល្អឬអពមង្គលជាពិសេសនោះគឺជាពាក្យសម្ដីដែលគេនិយាយតតគ្នាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតយូរយូរទៅធ្វើឲ្យសាច់រឿងកាន់តែវែងអន្លាយហើយប្រឆាំងពីខ្លឹមសារដើមដែលបង្កើតទៅជារឿងស្មុគស្មាញនិងចំនួនជាដើមសរុបមកសុភាសិតនេះចង់បង្ហាញថាការយករឿងរបស់គេមកនិយាយតតគ្នាច្រើនពេកអាចធ្វើឲ្យខុសពីរឿងដើមបង្កើតបានទៅជាពាក្យចរចាមអារាមនានាជាទម្លាប់មិនល្អមួយនៅក្នុងសង្គមសរុបសេចក្តីមកសុភាសិតនេះដូនតាខ្មែរយើងចង់ប្រដៅថាមុននឹងនិយាយស្ដីអ្វីមួយត្រូវចេះគិតមុខគិតក្រោយមិនមែនចេះតែបង្កើតសាច់រឿងវែងអន្លាយខុសពីការពិតដែលនាំឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃនិងខ្លួនឯងសុស្ដីបងប្អូនអ្នកសិក្សាផ្នែកអក្សរសាស្ត្រទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតគឺខឹងខុសខឹងខូចខឹងខាតយើងដឹងហើយថាកាលណាមនុស្សមានកំហឹងគឺវាគាត់ជាលែងស្គាល់អ្វីល្អអ្វីអាក្រក់ហើយហើយជាពិសេសទៅទៀតនោះរាល់ការវិនិច្ឆ័យឬរាល់ពេលសម្រេចចិត្តទាំងកំហឹងគឺសុទ្ធតែជាការគិតខុសឬក៏ធ្វើប៉ះពាល់ដល់ផលប្រយោជន៍ផ្សេងកណ្ដាលយើងខុសខឹងធ្វើយើងគិតមិនត្រូវខូចការធំនិងខាត់បងជាពិសេសគឺមិត្តភាពរបស់យើងអាចនឹងត្រូវរលំលាយសារតែការសម្រេចចិត្តមួយឆាវរបស់យើងហើយដូច្នេះហើយដូនតាខ្មែរយើងបានផ្ដាំថាមុននឹងធ្វើមួយគឺធ្វើដោយភាពត្រឹមត្រូវនិងមានចិត្តវិចារណញ្ញាណមិនមែនធ្វើដោយភាពតក្កហល់ឬក៏ការខឹងសម្បារនោះទេដូច្នេះដើម្បីឲ្យសម្រេចកិច្ចការមួយបានល្អឬក៏បានជោគជ័យនោះយើងត្រូវតាំងចិត្តឲ្យបានរឹងមាំនិងធ្វើមួយដោយការពិចារណាច្បាស់លាស់បាទតាមរយៈសុភាសិតនេះខ្ញុំបាទសូមបញ្ជូនទៅតទៅក្នុងនាមជាមនុស្សម្នាក់បើចង់សម្រេចកិច្ចការងារអ្វីមួយតើតែយើងមានកម្លាំងសមនឹងប្រាជ្ញានិងមានការហូបចុកគ្រប់គ្រាន់ទើបអាចធ្វើឲ្យយើងមានសុខភាពល្អបានប៉ុន្តែបើយើងខ្វះចំណុចទាំងអស់នេះហើយនោះកិច្ចការងារទាំងឡាយប្រកបជាបរាជ័យទាំងស្រុងបាទខ្ញុំសូមបញ្ជូនបន្ថែមបន្តទៅការបើមនុស្សម្នាក់គ្មានធម៌ពលហើយចង់ធ្វើអ្វីទៀតក៏មិនអាចទៅមុខដែរបានន័យថាសុខភាពគឺជាកត្តាចម្បងដែលបីឈ្មោះទៅរកការអភិវឌ្ឍបានតែបើសុខភាពរបស់យើងធ្លាក់ទ្រុឌទ្រោមឬក៏ចុះខ្សោយហើយនោះបញ្ញាស្មារតីក៏ចុះខ្សោយផងដែរហើយជីវិតក៏ត្រូវជួបនៅសេចក្តីវិនាសហិនហោចទៀតផងបាទមុននឹងយល់នៃសេចក្តីសុភាសិតឃើញដំរីជុះកុំជុះដល់ដំរីនោះជាដំបូងយើងក៏គប្បីស្គាល់នៅពាក្យមួយចំនួនដូចជាដំរីហើយនឹងជុះសិនបាទតាមរយៈនៃចំយើងឃើញថាដំរីគឺជាថនិកសត្វម្យ៉ាងដែលមានមាឌធំមានភ្លុកមានប្រម៉ោយនិងស្លឹកត្រចៀកធំធំវាមានកម្លាំងខ្លាំងក្លាអាចអូសទាញរបស់ធំធំនិងធន់ធន់បានដោយងាយហើយមិនត្រឹមតែប៉ុណ្ណោះពេលវាបន្ទោបងម្ដងម្ដង
លាមករបស់វាពិតជាច្រើនខុសពីសត្វដទៃសូម្បីតែលាមកមនុស្សក៏មិនដងវាផងបើចង់ជប់ដូចវាមិនបានទេគឺមិនអាចទៅរួចបានឡើយចំណែកនៃអត្ថបទរូបឬនៃធៀបវិញដំរីតំណាងឲ្យអ្នកមានអ្នកសម្បូរហូរហៀរនៅធនធានទ្រព្យសម្បត្តិចំណែកឯជុះមានន័យថាពេលគេធ្វើអ្វីម្ដងៗគឺចំណាយដោយគ្មានការសោកស្ដាយឡើយបុរាណលោកផ្ដាំថាបើឃើញទង្វើបែបនេះក្នុងនាមយើងជាជនក្រីក្រឬតូចតាចមិនគួរធ្វើតាមនោះទេព្រោះធនធានយើងខ្សត់ខ្សោយបើមិនដូច្នោះទេប្រកាសជារលាយឬស្លាប់ខ្លួនជាក់ជាមិនខានគឺយើងគួរចេះសន្សំសំចៃវិញប្រសើរជាងបាទយើងតាមរយៈសុភាសិតទេបើយើងនិយាយផ្ទៃទៅគឺលោកផ្ដាំឲ្យយើងជីអ្នកខ្សត់ខ្សោយអ្នកខ្វះខាតនឹងចេះសន្សំសំចៃហើយធ្វើទៅតាមលទ្ធភាពដែលយើងធ្វើបានហើយកុំធ្វើទៅតាមអ្នកមានអីព្រោះអ្នកមានគេមានប្រាក់មានអីច្រើនហ្នឹងគឺមិនប្រប៉ាទេចំណុចយើងដាក់អត់គឺប្រប៉ាណាមុននឹងឈានដល់ការយល់នៅខ្លឹមសារសុភាសិតនេះជាដំបូងយើងគួរកប់បីស្គាល់ពាក្យថាជួញពាក្យជួញត្រង់នេះគឺបានន័យថាការរកស៊ីការលក់ដូរនិងការប្រកបអាជីវកម្មផ្សេងណាពាក្យបុរាណលោកថាជួញចិត្តភាសាជាងជួញឆ្ងាយហេតុអ្វីបានជាគេលើកឡើងបែបនេះជាដឹងហើយថាការធ្វើចំនួនជួញដូរបើធ្វើដំណើរផ្លូវឆ្ងាយអាចនឹងជួបគ្រោះថ្នាក់ផ្សេងៗឬមានបញ្ហាអ្វីមួយប្រកបជាពិបាកដោះស្រាយតែបើរកស៊ីនៅចិត្តភូមិឋានវាចំណេញពេលវេលាណាមួយអាចងាយនឹងគ្រប់គ្រងគ្រួសារនិងផ្ដល់ភាពកក់ក្ដៅដល់ប្រពន្ធកូនផងដែរបាទចឹងនិយាយរួមទៅបើយើងរស់ស៊ីនៅកន្លែងចិត្តចិត្តយើងអាចមានឱកាសជួបជុំគ្រួសារឬក៏មិនសូវខាតបង់ពេលវេលាហើយយើងមានពេលយើងមានដែលថាយើងមានពេលវេលាគ្រប់គ្រាន់ក្នុងការមើលថែប្រពន្ធកូនឬក៏មនុស្សជាទីស្រឡាញ់របស់យើងបានតែបើយើងទៅឆ្ងាយនោះពិបាកយើងមិនដឹងថាពួកគេមានបញ្ហាអ្វីនោះទេហើយបើសិនជាមានបញ្ហានោះពួកគាត់ជាមិនអាចដោះស្រាយបានព្រឹកព្រឹកនោះទេនេះគឺជាចំណុចមួយដែលដូនតាខ្មែរយើងបានអប់រំណែនាំមកពីសិទ្ធិមួយពោលថាគោដំបៅខ្នងអាចហៅរំលងរំសាយកន្ទុយនៃអឋានរូបឬនៃចំគោគឺជាប្រភេទសត្វពាហនៈដែលគេប្រើសម្រាប់ភ្ជួររាស់បើនិយាយទៅគោដំបៅខ្នងគឺមុខរបួសឬមុខដំបៅដែលស្ថិតនៅលើខ្នងនៃសត្វគោដោយវាខ្លាចក្អែកមកហោះមកចឹកដំបៅវាឬនាំមកវាឈឺផ្សាហើយដូច្នេះហើយទើបវាខំយកកន្ទុយរបស់វាមកបក់ឬលាតមកដើម្បីកុំឲ្យសត្វទាំងនោះមកទុំលើខ្នងរបស់វានៃអត្ថបទរូបឬនៃធៀបតាមរយៈនៃធៀបគេឃើញថាគោដំបៅខ្នងសំដៅទៅលើបុគ្គលដែលមានរឿងអាក្រក់ឬធ្លាប់ធ្វើទង្វើមិនល្អណាមួយចំណែកក្អែកហៅរំលងតំណាងឲ្យពាក្យសម្ដីដែលនិយាយចំគោដៅឬទង្វើអាក្រក់នោះឬរំសាយកន្ទុយធៀបនឹងការរអ៊ីខ្លួនឬខ្លាចរអាចំពោះទង្វើណាមួយសរុបមកសុភាសិតនេះមានន័យថាបុគ្គលដែលប្រព្រឹត្តមិនត្រឹមត្រូវដល់គេនិយាយដល់ចំណុចនោះក៏តាំងភ័យព្រួយឬរអ៊ីខ្លួនឬក៏ខ្លាចជាដើមបាទសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតគឺតស៊ូកុំបានសម្រេចតើសុភាសិតនេះមានន័យយ៉ាងណានោះសូមតាមដានអឺ
ស្ដាប់ការពន្យល់របស់ខ្ញុំបាទដូចតទៅការតស៊ូយើងហៅថាការតស៊ូមានន័យថាសេចក្តីព្យាយាមការអត់ធ្មត់ការប្រឹងប្រែងលះបង់ភាពខ្ជិលច្រអូសទាំងឡាយគ្រប់កិច្ចការងារសពសារពើរួមទាំងការរៀនសូត្រផងដែរនោះតើតែមនុស្សម្នាក់ម្នាក់មានការស្វាធ្យាយនិងតស៊ូគ្រប់កលៈទេសៈទាំងអស់ទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយក៏យើងត្រូវតែជំនះឲ្យបាននេះហើយគេហៅថាតស៊ូបាទអញ្ចឹងឲ្យតែយើងប្រកាន់ភាពតស៊ូពីមួយថ្ងៃទៅមួយថ្ងៃណាអញ្ចឹងយូរទៅយើងអាចសម្រេចនៅសក្តីបងប្រាថ្នារបស់យើងបានជាស្ដែងណាស់ដូចជាការរៀនសូត្រជាដើមហើយយើងមើលទៅលើការរកស៊ីនេះគ្នាការរកស៊ីដំបូងវាអាចខាតឬក៏អាចដួលប៉ុន្តែយើងនៅតែព្យាយាមធ្វើវាម្ដងបន្តិចម្ដងបន្តិចដោយកែលម្អរាល់ចំណុចខ្វះខាតទាំងឡាយឲ្យកាន់តែល្អប្រសើរឡើងអានឹងហើយដែលធ្វើឲ្យយើងសម្រេចនៅសមិទ្ធផលបានជាងនេះទៅទៀតបងប្អូនបងប្អូនអរគ្នាមានចម្ងល់ឬក៏បញ្ហាត្រង់ណានោះអាច comment ឬក៏អាចសួរនៅក្នុង YouTube នេះបានហើយកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីងាយស្រួលទទួលបាននៅវីដេអូថ្មីៗទៀតតាក់ទងជាមួយសុភាសិតខ្មែរយើងបាទហើយទីចុងក្រោយនេះខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការសិក្សាទាំងអស់គ្នាហើយបើសិនជាមានចម្ងល់ឬថានចឹងអាចសួរបានបាទសូមអរគុណ